នេះឆាគ្រឿងហើយមានសាច់ជ្រូកមានប្រហិតមានផ្សិតមានសាច់មាន់សាច់ទាអីនៅក្នុងនោះអត់សាច់ទាមកផ្ទះនឹងដាក់អង្ករម៉ានដែរបងដាក់18កំប៉ុងហើយដល់50 60លីត្រអត់ស្គាល់ផងអត់ស្គាល់លីត្រនេះកម្មវិធីបុណ្យនឹងបបោបីផ្ទះកូនឡានទីតាមទៅនេះឥឡូវទៅចាក់ហើយអាពើតូនមកពេលជាមួយកូនឡានទេអូអត់អត់កូនទេនោះកូនតែកើមួយអត់មកដាក់អស់ទៅទី